អស់គ្នាវិលមកជួបគ្នាក្នុងវីដេអូនេះខ្ញុំចង់ឲ្យបងប្អូនពីរបៀបធ្វើចេកឆឹងនេះបងប្អូនឃើញចេកសាគៀលកន្លះថ្និតនេះមានទឹកដូងកន្លះចាននិងល្ងមួយស្លាបព្រាបាយនេះខ្ញុំធ្វើស្ករត្នោតថាជា200ក្រាមថាជា2ខាំនិងក្រូចឆ្មាមួយចានេះទឹកយើងសម្រាប់យើងចេកតាឥឡូវយើងធ្វើចេកឆឹងអស់គ្នាទៅចាយើងទុកគ្រឿងនេះទៅខាងឥឡូវយើងចាប់ដាក់បកចេកនេះគឺកាត់ក្រូចឆ្មាមួយសម្រាប់បាច់ចូលទឹកដើម្បីលាងចេកចេកហើយយើងត្រាំក្នុងទឹកចាឥឡូវខ្ញុំបកចេកហើយឥឡូវយើងធ្វើការលាងវាតែម្ដងយើងលាងទឹកអំបិលជាមួយក្រូចឆ្មាដើម្បីចេកយើងកុំខ្មៅព្រោះចេកឆឹងយើងធ្វើចេកសាគៀលថាយើងអត់ធ្វើចេកទុំទេហើយមួយទឹកទៀតគឺជាស្រេចតែធ្វើញ៉ាំខ្លួនឯងនេះដឹងថាសុខភាពហើយឥឡូវក៏អាសាតិចខំគេសិតដាក់មេដាក់អីចឹងយើងគួរតែស្វែងយល់ហើយរៀនធ្វើដល់ខ្លួនឯងកុំឲ្យយើងមើលងាយថាយើងមិនចេះធ្វើអីចាំទៅតែឥឡូវចេកយើងលាងហើយតែឥឡូវយើងយកស្ករកូរតាមតោះបងប្អូនមើលឥឡូវខ្ញុំដាក់ផ្ទះឡើងហើយឥឡូវយើងចាក់ស្ករចូលកូរតែម្ដងនេះស្ករត្នោតយើងនឹងឈ្ងុយតែម្ដងតទៅខោបងប្អូនមើលស្ករយើងខំជើងក្រាន់ហើយឥឡូវយើងដាក់ក្រូចឆ្មានេះបងប្អូនខ្ញុំจะបាច់ក្រូចឆ្មាមួយចំណុចក្រូចឆ្មាដើម្បីធ្វើឲ្យចេកយើងមានទន់ហើយនឹងថ្លាវត្តឆ្ងាញ់តែម្ដង
ទីដូងចូលតែម្ដងដាក់ទីដូងចូលតែម្ដងដាក់ចេកចូលហើយបងប្អូនមើលតាមតែចិត្តអ្នកខ្លះគេអត់គ្រប់តែនេះខ្ញុំគ្រប់ឲ្យវាឆាប់ឆ្អិនចេកយើងចង្គៀលអញ្ចឹងវារឹងចាឥឡូវខ្ញុំធ្វើការគ្របតែម្ដងខ្ញុំយូរចាំយើងបើកវាម្ដងយើងត្រឡប់វាដើម្បីឆ្អិនសព្វឥឡូវខ្ញុំគ្របវាសិនឥឡូវយើងប្រែវាម្ដងដើម្បីវាចូលសព្វល្អអត់សពអំពីចិត្តគោកយើងនឹងបាក់គ្រាប់ចាញ់យើងនឹងទុកឲ្យយើងនឹងប្រែវាដល់រហូតដើម្បីឲ្យវាក្រហមនេះដាក់អំបិលមួយចុងកាប់វាដើម្បីឲ្យវាមានរសជាតិផ្អែមរសឆ្ងាញ់ចឹងយើងគ្របវាមួយសន្ទុះទៀតវានឹងចិត្តគោកទឹកហើយគោកហើយយើងបើកគ្របចេញទៅបើកគ្របចេញយើងប្រែវាទៅមកដើម្បីវាក្រហមសព្វចាំអ្នកអរគុណមើលឥឡូវចេកយើងឆ្អិនហើយយើងធ្វើការបង់ល្ងចូលតែម្ដងមួយនេះស្រេចនេះយើងរោយល្ងតែម្ដងអ្នកគ្នាមើលនេះចេកឆឹងដែលខ្ញុំតិចខ្ញុំដួសចាញ់ហើយឥឡូវយើងញ៉ាំសាក់មើលតែម្ដងមើលនេះខាងក្នុងឆ្អិនល្អមែនតើនេះអានឈ្ងុយតែម្ដងឆ្ងាញ់ណាស់បងអស់គ្នាគួរតែធ្វើញ៉ាំទាំងអស់គ្នាតែម្ដងឆ្ងាញ់ណាស់ចាមានតែប៉ុណ្្នឹងទេបងប្អូនយល់ថាល្អសូមជួយ Subscribe និងចុច Like ផងចាដើម្បីមានកម្លាំងចិត្តធ្វើវីដេអូក្រោយទៀតចាជួបគ្នាក្នុងវីដេអូក្រោយទៀតអរគុណអ្នកទាំងអស់គ្នាបាយបាយ